អភិបាលក្រុងបញ្ជាចុមវិញសំណើមកចាំបាយចិញ្ចឹមត្រីសំពន្ធយើពេលរੂរើចេញ២ទឹករហូតដល់បំណាច់ឆ្នាំនេះបងប្អូនជាទីគោរពរាប់អាននៅលើនេះបាយយើងងារមកមើលមកចាំបាយចិញ្ចឹមត្រីចំនួន30គ្រួសារនៅក្នុងចំណោមពលរដ្ឋបាយជាងរាប់រយគ្រួសារដែលរស់នៅលើទឹកនេះបានលើកឡើងថា បបូក៏គឺມັນអាចរុះរើតាន់ទេពីព្រោះថាជើង30ខួសារនេះសតតែជាម្ចាស់បាយចិញ្ចឹមត្រីបងប្អូនប្រិយមិត្តហើយនៅក្នុងករណីម្ចាស់បាយចិញ្ចឹមត្រីបានស្នើសុំដែលដាក់សំណើទៅកាន់បាទសមាគមវៀតណាមក៏ដូចជាស្នើសុំឲ្យអាញាធិការកម្ពុជាជួយដោះស្រាយក៏ដូចជាបន្តថយពេលវេលាដើម្បីឲ្យពូកែអាចលក់បាទត្រីចਿੰសិនចាំធ្វើការរុះរើ ការណៃនេះបាយងទៅតាមការបង់ជាក់របស់រដ្ឋបាលរាជធានីភ្នំពេញថ្មីៗមកចាស់បាយចិញ្ចឹមត្រីប្រមាណជា30ណែបានតបវាសនាសុំឲ្យអាញាធោខានចាំអំពៅនឹងរដ្ឋបាលរាជធានីភ្នំពេញជួយសម្រាប់សម្រួលនឹងពុនយើពេលចុះរុសរើចាញ់ពីតាំងរហូតដល់បំណាច់ឆ្នាំនេះនឹងដើម្បីទុកឲ្យពេលឲ្យពូកាត់បានលក់ត្រីចិញ្ចឹមសិន ព្រឹប្រអសានវិរត្រឹមតែមួយសព្តាវាពិតជាໄຂខ្លាំងពេកសម្រាប់ពូកគាត់គឺมันអាចលក់ត្រីចាញ់តอนពេលវេលានោះឡើយនៅពេលដែលសាក់សួរទៅកាន់ឯកឧត្តមខួងស្រេងអភិបាលរាជជំនុំព្រំពេញថាតើអាញាធោបានសម្រេចយ៉ាងណាដែរជុំវិញករណីស្នើសុំរបស់បប មកចាស់បាយចំចំត្រីបាយចល័តនៅក្នុងខណ្ឌច្បារអំពើដែលសមខាងអាញាធរជាតិជំនុំពេញពលាពេលរហូតដល់អំណាចឆ្នាំ2021នេះឯកឧត្តមខុងស្រេងលោកបានបញ្ជាក់យ៉ាងខ្លីថារងចាំចរចាយ៉ាងណាមិនគណៈពេលដែរអសានវិតនៃការរស់រើបាយជិតមកដល់ឃើញថាសំណងមិនរៀបរយបាននឹងផ្ទះចល័តនៅលើផ្ទៃតើក នៅមិនតួនមានការរស់រើចេញនៅឡៃហើយផ្ទះចល័តគឺនៅតែមាននៅលើទឹកនៅឡៃបើផ្នែកបើឯកទៅតាមសេចក្តីជូនតំណែងរបស់អាជ្ញាធរខណ្ឌច្បារអំពៅកាលពីថ្ងៃទី2ខែមីនាឆ្នាំ2021កន្លងទៅគឺជាពិសេសនៅ ossal តែរយៈពេល2ថ្ងៃទៀតតែបំណោះតែតម្រូវឲ្យមកចាស់បែរចំចំត្រីក៏ដូចជាមកចាស់ផ្ទះបណ្ដាតឹកផ្ទះទូកតូចៗ នឹងសំណងមិនរៀបរយទាំងអោនៅតាមដងតលិលនៅក្នុងភូមិសាខានចាំឆ្បាក់អំពើត្រូវរ៊ឺឬឆ្លាត់ចេញពីដងតលិលឲអស់នៅក្នុងករណីមិនព្រមចរចាក៏ដូចជាមិនព្រមចាចាញ់ដោយខ្លួនឯងទៀតអញ្ញាធោនឹងមានវិធានការរដ្ឋបាលដោយមិនទទួលខុសត្រូវចំពោះករណីខូចខាតឬបាត់បង់ទ្រព្យសម្បត្តិនោះឡើយ ជាស្ដែងនៅក្នុងរុស្ស៊ីថ្ងៃទី7ខែមីតុនាឆ្នាំ2021នេះគេបានសង្កេតឃើញបើមានម្ចាស់បាយចិញ្ចឹមត្រីឬក៏ផ្ទះបណ្ដៃតឹកផ្ទះទូកតូចៗនិងសំណង់មិនរៀបរយទាំងអោនៅតាមដងទន្លេនៅក្នុងខេត្តមាសាខានច្បាប់អំពើនៅមានទាន់មានការរុះរើនៅឡើយទេគឺផ្ទះឆ្លាតគឺនៅដោយខ្លួនឯងដដែលហើយប៉ូលគឺបើដោយជា সব មួយដងធម្មតាដោយមិនខ្វាយខ្វល់ចំពោះសេចក្តីជូនដំណឹងឬសេចក្តីប្រកាសរបស់អាជ្ញាធរដែរហើយគន្លងទៅពួកគាត់ក៏ធ្លាប់បានទទួលដំណឹងអំពីសេចក្តីជូនដំណឹងរបស់អាជ្ញាធរខណ្ឌច្បារអំពើផងដែរក្រុមមជ្ឈមាយបាយចិញ្ចឹមត្រីនិងអ្នករស់នៅតាមដងទន្លេបាសាក់ទលមុខវត្តព្រៃប្រាស្ថិតនៅសង្កាត់ព្រៃប្រាខណ្ឌច្បារអំពើបានបិជាប្រាប់កសន្តិភាពថា នៅរុស្ស៊ីថ្ងៃទី7ខមីតុណាឆ្នាំ2021នេះដោយពួកគេសូមមិនបញ្ចេញឈ្មោះឲ្យដឹងថាពួកគេទាំងអស់គ្នាគឺយល់ស្របទៅតាមសេចក្តីជូនដំណឹងរបស់អញ្ញាធោហើយក៏ទទួលបានការសម្ដែងនេះផងដែរប៉ុន្តែចំណុចដែលទទួលយកពំបាននោះគឺធរវេលាដែលក្រុមអញ្ញាធោកំណត់គឺវាខ្លីពេកដែលมันអាចឲ្យពួកគេរកទីតាំងថ្មីសម្រាប់រស់នៅបានទេជាពិសេស ប ba ប ba ាយចិញ្ចឹមត្រីដែលពូកគាត់បានខិតខំចិញ្ចឹមជាប្រចាំថ្ងៃតាមបែបបើក្រោមផ្ទះរបស់ខ្លួននីមួយនីមួយគឺនឹងប្រឈមនឹងការបាត់បង់ប្រសិនបើអាញាធរចោទអនុវត្តនៅក្នុងលบวนលឿនដោយការសន្យាក៏ដោយជាការបាលើកឡើងរបស់អាញាធរនៅពេលកន្លងទៅនេះពួកគេក៏បានបន្តឲ្យដឹងថាអាញាធរបើគឺគូ ណាຕົកពេលយ៉ាងតិចចន្លោះពី4ខែបើឬក៏ច្រើនខែជាងនេះទើបតរវេលាដល់ប្រសាសម្រាប់អ្នកដែលកំពុងទៅខ្លួននៅនំបនខាងលើទាំងអស់ហើយនៅក្នុងករណីដែលมันຕົកពេលបើសម្រាប់ពួកគាត់រយៈពេលគោសំបែបនេះពួកគាត់គឺនៅតំបន់នេះក៏សម្រេចមិនចាក់ចាញ់ដែរព្រោះគឺมันអាចរោគទីលំណៅថ្មីបានហើយប៉ប៉ល់ដល់ត្រីដែលកំពុងតែចិញ្ចឹម ដោយទីតាំងថ្មីចិញ្ចឹមគឺមិនតวนបានទេឬលួចចេញបាទក៏ចេញមិនអស់ដែរគណៈដែរបច្ចុប្បន្ននេះបាននៅលើទីផ្សារគឺពុំមានករណីលួចអ៊ូអໍដូចពីមុននោះឡើយសូមបញ្ជាក់ផងដែរថានៅក្នុងរុស្ស៊ីថ្ងៃទី7បើខែឆ្នាំដល់ដែរខាងលើគេសង្កេតឃើញមានវត្តមានក្រុមអញ្ញាធមខណ្ឌច្បារអំពៅលោកបានចោះ បាទយោគអបបាទមួយគ្រឿងឆ្លងកាត់តំបន់ជាច្រាននៅតាមដងទន្លេនៅភូមិសាសខណ្ឌច្បាប់អង្គដល់បានដាក់មេក្រូធ្វើសេចក្តីជូនដំណឹងនិងជាការប្រកាសដំណឹងបន្ថែមទៅការពរព័តដែលរស់នៅលើផ្ទះបណ្ដៃទឹកដើម្បីឲ្យរស់រើចេញឬក៏បាទយោគចល័តចេញឲ្យអស់ឲ្យបានមុនថ្ងៃទី12បាទខែមីនាឆ្នាំ2021ខាងមុខនេះករណីដែលបានកំណត់ហើយ គឺបងប្អូនគឺមិនចាក់ចែងអាញាធរនឹងមានវិធានការចោះអនុវត្តធ្វើការរុះរើដោយមិនធានានៅក្នុងករណីខូចខាតឬបាត់បង់ទ្រព្យសម្បត្តិរបស់អ្នកទាំងអស់គ្នានោះឡើយគូរំលឹកផងដែរថានៅពេលកន្លងទៅអាញាធរបានຕົកអោយអ្នកនៅក្នុងតំបន់ខាងលើត្រូវរុះរើផ្ទះចល័តចេញត្រឹមរយៈពេល7ថ្ងៃបន្ទោគិតចាប់ពីថ្ងៃទី2ខែមីនាដូចជាការដែលរណីដែលកំណត់គឺត្រឹមតែ8ថ្ងៃ បាទប៉ុន្តែចាស់ដែរនៅរុស្ស៊ីថ្ងៃទី8គេសង្កេតឃើញក្រុមអញ្ញាធម៌ទุกរយៈពេលរហូតដល់11ថ្ងៃពលបើគឺដល់ថ្ងៃទី12ដល់ដែលទៅដល់ថ្ងៃកំណត់អនុវត្តការធ្វើតែម្ដងដូចក្នុងព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like